បាទសួស្តីបងប្អូនទាំងអស់គ្នាមកតាមដានការភ្ជួរដីដោយត្រាក់ទ័រសូវៀតយើងបន្តទៀតបងប្អូននេះត្រាក់ទ័រសេរីចាស់មកមុនណាបងប្អូនម៉ៃមុនផ្សើសបោអាគូបតាតាមភូមិប្រមាណនេះសបោអាមានតាសូវៀតនេះបងប្អូនឥឡូវណាថា7នេះបងប្អូនងាស់តកបងប្អូនដីមាត់ខៃមកបងប្អូនបាទមាត់ចេះឲ្យតែភ្លៀងធ្លាក់បំមេទៀតមកទួដឹងបានព្រោះបងប្អូនដាក់តែលំបើខ្ជិកខ្ជិកមកបងប្អូនឲ្យតែដីឲ្យតែវាក្តៅយូរអញ្ចឹងទៅខានភ្លៀងភ្លៀងម្ដងមកដល់អភ័យល្អបងប្អូនភ្លៀងបំមេខ្លាំងមកដល់ភ័យជួបានណាបងប្អូនបាទហើយស្រែនេះដែរខ្ញុំរៀបចំតែស្រែឲ្យឈូសចុះឈូសឡើងធ្វើស្រែបើយើងរៀបដីមិនបានស្មើទេបងប្អូនគឺការចំណាយថ្លៃដើមគឺខ្ពស់ហើយបងប្អូនអញ្ចឹងសុខចិត្តចំណាយទៅលើការឈូសរៀបចំវាបងប្អូនជួរនេះជួរដើម្បីឈូសរៀបចំវាព្រោះកន្លែងមិនជួរនេះវាទួលបងប្អូនអញ្ចឹងត្រូវឈូសរៀបចំវាធ្វើម៉េចឲ្យវាបានដល់គេហើយយើងឈូសវាឡើងលើភ្លឺបងប្អូនចឹងធ្វើស្រែសំខាន់ណាស់បងប្អូនការរៀបចំដីឲ្យស្មើគ្នាពេលយើងរៀបចំដីស្មើគ្នាយើងដាក់ទឹកបងប្អូនដាក់តាចាច់ចាច់កម្មកជើងនេះបាទក្រោយពីនេះដូចឈូសវាបងប្អូនឈូសវាឲ្យស្មើឈូសឡើងលើភ្លឺខ្លះទៅសល់ខ្លះព្រោះអានេះវាទួលជាងគេខ្ញុំឈូសពីកន្លែងខ្ពស់ខ្ញុំមកដាក់កន្លែងទាបបាទអូនឹងកម្លាំងល្អណាស់បងប្អូនពួកចុងចុងឃើញគឺស្រឡាញ់ហ្មងបងប្អូនរៀងវាខ្ញុំជាស្រឡាញ់អ្វីដែលជ្រុងជ្រុងពីមុនមូលមូលក៏សូវជាស្រឡាញ់ណាអានេះចំណងចំណូលចិត្តទៅលើខ្ញុំមានចំណងចំណូលចិត្តខុសៗគ្នាបាទដាក់មកខ្ជិកខ្ជិកមកបងប្អូនបាទឥឡូវម្នាក់ម្នាក់សម្រុកភ្ជួរបដើបដើបងប្អូនកន្លែងខ្លះគេមិនទាន់ភ្ជួរទេដោយសារតម្លៃប្រេងវាថ្លៃអញ្ចឹងគេចាំមើលគីឡូវាធ្លាក់ប្រេងមកវិញខ្ញុំចាប់ផ្ដើមភ្ជួរគេត្រូវការភ្ជួរទោះបីតែថ្លៃក៏ត្រូវតែចំណាយភ្ជួរដែរពីព្រោះខ្លាចភ្លៀងធ្លាក់មកឆឹបឆឹបមកធ្វើអត់ទាន់បងប្អូនបានភ្ជួរហាលដីវាម្សាអញ្ចឹងទៅពេលភ្លៀងធ្លាក់មកម្សាទៀតព្រោះក្តាំងព្រាតទៀតដែរបងប្អូនចឹងដីស្រែនេះសំខាន់ណាស់ការរៀបចំដីបងប្អូនធ្វើម៉េចរៀបចំឲ្យស្មើបងប្អូនចំណាយថ្លៃដើមបន្តិចកាលណាបងប្អូនបូមទឹកក៏ឆាប់ពេញយើងដាក់ត្រឹមកជើងកជើងឲ្យស្មើគ្នាហ្នឹងនឹងតែល្អនេះខាក់មិនសូវខាក់ដើមទេបងប្អូនតែបើមួយត្រឹមកជើងមួយត្រឹមជង្គង់ណាសរោបូមទឹកចំម៉ាយហើយខាតនឹងអាបូមទឹកហ្នឹងហើយស្រូវក៏វាពិបាកទៀតបងប្អូន។